มาเบียบกับคนชิมาเบียบจังเฉลี่ยในเรื่องสมัยตรังกันจีการกัดสกัดระบอบลูกจะกรอมเตียงตามรูปในกรมไทยดีบ้านจังไม่เกี้ยจังแดงเอาหายก็จังไม่เกี้ยดิการนั้นนี่การตาโตใจตันนะก็ได้กดทุนเอาทุนต่อประตูทุนที่มันต่อชุดนอนลงอย่างไรไปจีนักกรมการประกวดบ้านเช่นอะไรนี่ยังโจลมาตาลแค่ประกวดมาดูไอกระบะชิงจงกระไรจะบ้านสังสมจะมีพิพวัตนี่มาเกสกลาโกในเช่นนั้นมาลอไปมาเพย์มาปรำชนะในมาเช่นยังเลยก็จอดตัวไปนี้คือไปมาเพย์ปรำชนะกับตัวไม้ห้องสำหรับปีจำนวนห้องสำไปโดยตาม100ประกวดจำนวน80 ดอกเนี่ยจังสมัยน้องจังประปีน้องมาดูกูเป็นคนอัลสลามจำนวน50 ดอกชีกลาโกdan mobil berdek Argentinaชีมันต่อเทียบมาสำหรับบอลเมียนกลาโกในประเทศจีนจากกัมพูชาบาจิกเป็นไม่เกี่ยวมาไปชนะกับผู้มาไม่70 ตะกอน60 กิโลกรัม100ตลอดหลังสเปียนประกวดจำนวน98 ดองชนะ90 ดองใจ5 ดองสมองดองผู้ประกวดสำหรับจำนวน38 ดองชีกลาโกในเมียนสระกับนั้นน้องบุญยิงกบคุ้มปักลองสระมาโดนสมัครแท็กกองลูกบุ้งบังแต่จีอปุกตัวนั้นมันลูกครูบุญทองบักฮักในกระดองคลักบักบุญทองเกล้าจังเกจุนจีนเจนนั้นยึดหางตาสองติ้นน้องโอ๊ตอย่างนั้นมาตัวนะมาสองติ้นกลมเป็นกะลาโกลอมองไหนมาโกสจะไม่ได้ยังไงนี่ไม่เกี่ยอายุที่นั่งบ้านเรื่องอุ่นเกินอย่างนั้นกัมพูชีฮบสองติ้นหรือก็สองติ้นฮบกัมพูชีในเรื่องส่งเบียนมาทรายกันตุนกำไมเรามาชุดได้ทรายกันดีต่อฮัลโหลบอลเนี่ยบูเซนเจกูไอจงกระไรส้มเลยเอาบอลสัตว์ตัวน้องสวายคนบอลเนี่ยจะเปรี้ยวกระไรบุ้ยอะไรส้มน้องเก็บป่ะต่ออะไรส้มบุ้ยเนี่ยต่อส้มลักกี้ปีอะไรบอลเมียนทรายกันนัดช่วยเชียร์ก่อนเนี่ยต่อโอ้ตัดฉานในขังบกในยังเคยบองเลยแล้วก็เคยมาตัวจับปลุกตั้งเป็นลบโอ้ซอยโปรเทียนก็ตั้งนาทีก็จำมือเราจอบบ้านจังอะไรนี่มันไม่เคลียร์มันยังจับดาวในการประกวดไอ้น้องว่าสุดเรียนในที่สวมไม่ลงจำเดียงยาชุบเมียนในแก่ในการกระบวนทอนกรมโปรเซนต์มันไม่เคลียร์ประตูกูประกวดอ้อยปอกปองการประกวดในเรื่องสิ่งเป็นทรายกันคนขมายในไตรนี่ลงอุปถัมภ์บรรทายจุนจำนวนปีเรียนเรียลดอลเมาเอ้ยดอลเมาจะไม่เกี่ยวกับอะไรเตรียมดอลเมาเตรียมรับเรื่องประกวดและคนขมายคืออันตรายตีประปีโอ้ยโดยใดตั้งตีมวยร้านบอลมาเลยโฆษณาการประกวดมาดูอันตรายตีประปีมาตั้งตีมวยระเบียงมาเมื่อไม่เคลียร์จะมวยนังมาร์โกสมาแล้วก็ซอมทิ้งอยากช่วยที่เจอระบบไม่เคลียร์มาโก้มวยมาโก้ใส่กับวัดชาหน้ามาเรียนมันทัวร์มาดาดีเทียบแมนปัตตาเบอร์เตอร์ดึงมอมามอม
បាទចឹងមេធាក៏ត្រូវប្រយ័ត្នដែរបាទគាត់ជើងក្រោមពីរជើងរបស់ម៉ាកូបាទស្ដាំមកជើងទៀតមេធាសងវិញណែបាទធ្វើស្ដាំរបស់ម៉ាកូមេធាក៏សងវិញបាទកែងរបស់មេធាបាទអត់បងអង្គយូរទេកែងគុណខ្មែរមិនបងអង្គយូរទេបាទត្រូវចេញគឺចេញហើយមើលម៉ាកូនេះមិនធម្មតាបាទសាក់គាត់គឺទំនើបមែនទេបាទមេធាមួយចាក់ក្រោមមកជើងអត់កើទេគួរដៃដាក់ឲ្យវាយជើងក្រោមទៅមកបាទជើងក្រោមខ្ញុំគឺថាមុំឡណាស់បាទតសផ្ទះខ្ញុំរឹងណាស់បាទយ៉ាប់បំបែកពីលោកអាញាថាឲ្យវាយបន្តទឹកទី1ពេលវេលានៅវែងឆ្ងាយម៉ាកូទាត់ឆ្វេងមួយមេធាក៏សងឆ្វេងដែរបាទហើយចាប់មកដាំការពារបាទកំស្រាលនេះឆ្វេងស្ដាប់ពីម៉ាកូឆ្វេងស្ដាប់ពីមេធាអូចូលណែននៅគ្នាកាច់ដួលមួយបាទពីម៉ាកូកីឡាករអសងទីមបាទវិធីណាយ៉ាងមកចេះចំអបលេងបាទអត់អីទេបាទតបន្តការប្រកួតទៀតសំសម្លេងអូមួយបន្តការប្រកួតទៀតម៉ាកូបោះកែងមួយសងស្ដាំពីមេធាចាក់ក្រោមទឹកមកជើងផុតពីមេធាធ្វើស្ដាំយកដៃរាប់គាត់កែងឆក់មកកែងអាយ៉ាអូយបាទមិនខំដើម្បីមេធាគឺមកថាអត់អីទេបាទចូលតិចទេកែងរបស់មេធាវិញបោះបាទយ៉ាឆ្វេងមួយពីមេធាម៉ាកូក៏បាត់ចេញមកទៅអត់ទៅជុកជុំរបស់មេធាជុកជុំរបស់ម៉ាកូកាច់តបមកដួលអូយបាទជាតិមែនតើបាទបញ្ចេញប្រទេសថាបាទឆ្ងាញ់បាទម៉ាកូដាក់ចូលធ្វើស្ដាប់បាយចូលធំសុំបាទចាក់ជង្គង់មួយពីម៉ាកូជង្គង់បាទគួរជង្គង់យ៉ាងណាចាប់មកបាយបន្តការប្រកួតទៀត30វិនាទីចុងក្រោយគាត់ឆ្វេងមួយចូលដៃពីមេធាគាត់ឆ្វេងពីម៉ាកូគាត់ជើងក្រោមដាច់ញ៉ាបាទហើយអូយរឹងមែនតើបាទខាងគេរឹងណាស់បាទមេធាម៉ាកូព្យាយាមដើរចូលឆក់ស្ដាំម្ដាយចូលជើងបោះជង្គង់គាត់ឆ្វេងមួយទៀតកែងមួយទៀតអីចុះកែងរបស់ម៉ាកូអូយលឿនណាស់អូយលឿនណាស់ស្ដាំបាទមេធាចាំទឹកទី1ยังใบแต่ใบตึกใจดูใจดิไปอ๋อเหมือนกันบางคนเอ้ย រូបភាពមកវិញហើយបងប្អូនសូមទស្សនារូបភាពយឺតបាទ ยังตอลกอย នេះទឹកទី1បីនេះគឺថា สักสัก ចេញស្នៀតច្រើនមែនតើបាទកែងក៏មានកណ្ដាប់ដៃជង្គង់នេះកណ្ដាប់ដៃរបស់មេធាចាប់មេធានេះកែងមកបដួលមេធាទៀតនេះកែងមេធាបាទកាប់ទៅអត់ដល់បាទចូលដៃទាត់ជើងក្រោមបាទដាច់ងានេះឆក់ស្ដាំដៃលឿនមែនមកជង្គង់ទៀតនេះបាទគឺទៅគាត់ចេញឡាចូលឡាមែនតើកីឡាករអសងទីនេះបាទនេះបាទកែងបអត់ត្រូវបាទ ញ៉ែទឹកចង្ក្រៅDragon គុនខ្មែរគឺអន្តទឹកទី2រ៉ាឈើ បាទទឹកទី2សម្រាប់ការប្រកួតរបស់កីឡាករទាំងពីរម៉ាកូជាមួយនឹងមើលមេធាយ៉ាក់ក្រោមពីជើងរបស់ម៉ាកូសងវិញមេធាសងទៅសងមកគេលុយពីដៃម៉ាកូបាទព្រមម្ដងឆ្វេងស្ដាប់បែកទៅហើយបាទក្តាប់ដៃសងវិញឆក់កែងទៅជុំហោះមកអូយបាទធម្មតាសម្រាប់ម៉ាកូថាអត់បញ្ហាទេបាទវាយអត់ជើងពីរដៃរបស់ម៉ាកូស្ដាំរបស់មេធាខ្ញុំមកជិះឆ្វេងចូលពីរបស់មេធាកាច់រួមមេធាអូយកាន់តែជួលចិត្តហើយកាន់តែជួលចិត្តកាន់មកដៃរបស់មេធាកែរបស់ម៉ាកូអត់លើស្ដាំរបស់មេធាចាប់កាច់អូយយ៉ាងណាចាប់មកបែកបាទចូលច្រើនដែរបើតាមមុខម៉ាកូអត់ទាន់មានស្នាមទេតែបើបើទៅនេះអាចមានស្នាមរបស់មេធាចាប់គុំរបស់មេធាម៉ាកូស្ដាំម្ដាយមេធាចូលគ្រាចាក់ជង្គង់មួយម៉ាកូអត់ជង្គង់លេងអត់ចង់លេងជង្គង់កាច់បដួលមួយទៀតយកមកចូលសិនគឺមកសោចធម្មតាបាទ
សាក់ពេញខ្លួនអស់ហើយបាទនៅតែមុខវិញអត់ដល់សាក់សម្រាប់កីឡាករសាក់ទីកាយមួយពេញល្អមែនទេម៉ាកក៏កបោដោះលេចុកគុំមួយកែចុកម៉ាកកែរបស់លេទៀតកែទៀតអូយទៀតមែនទេអញ្ញាកដាលចាំមកបាយបាយទៅបន្តពេលទៀតធ្វើស្ដាំចូលទុកជូរសម្បត្តិមួយអូយមកជើងនេះបាទគិតទាន់មេឃអើយបញ្ចូលពិបាកដែរnữaបាយមើលមេឃបានហើយបាយអូបាយបាត់ហើយបាទស្ដាំម្ដាយតែងសងពីមេឃទាត់វិញមកស្ដាំមេឃតែងដល់មួយដល់មែនទេបាទអូយជាតិមែនទេចុកជុំមួយរបស់មេឃបាទមេឃបាយនៅក្រោមទៅហើយណាបាត់ជាធំនេះអត់បាញ់ទេយ៉ាឆ្វេងរបស់មេឃកែបុកដោតមួយរបស់មេឃមកក៏ស្ដាំមកស្ដាំសងចាក់ជុំគុំកាច់មកដួលទៅទៀត2តែម្ដង40វិនាទីចុងក្រោយសុំសម្លេងហូមួយមកសុំសម្លេងជូនត្រាកិនមួយមកបន្តការប្រកួតទៀតស្ដាំម្ដាយសងស្ដាំពេញពីពីមេឃបាទក្តៅហើយមកបាយអីឆក់កែងមួយទៅមិនអត់ត្រូវពីម៉ាកូសពីស្ដាំមួយចាប់គ្រាជាប់ធ្វើមិនចឹកទៅមួយបាទចឹកទៅសវីម៉ាកូអត់ចង់លេងចកោវាចង់អត់ចង់វាយប្រយោលច្រើនជ្រៀងវាយដៃគាត់អត់ជាប់គឺគាត់បិទមកឡងទៅកែងរបស់មេធាចាក់ទី2មុនទីវាយកែងវាយ៉ាស់មុខតែគាត់និយាយត្រូវដែរឯងខ្លះនេះវាវាយជើងវាយកែងឯនោះវាខ្លាចកែងហើយជង្គង់អូយនេះរូបភាពបានចាប់បញ្ជូនមកវិញទឹកនេះវាហត់តែគេកាន់ពូសិនជេរីត្រីបន្ទប់ពេញដល់បញ្ជូនដល់ joy កាន់វាតែបងប្អូនអ្នកពូសិនជេតោះឈៀទាំងអស់គ្នាមួយខ្លាំងមួយទៀតបានអាខៀវអស់ហើយអត់ទេនេះគាត់មកឆ្វេងរបស់ Marcos មិនឆាកលេងខ្លួន Marcos កាប់មកថែមដូចគ្នាកាច់មកផ្ដួលទាំងពីរបាទយើងរងចាំទស្សនាទៀតប្រៃត្រាត់តែការប្រកួតមិត្តភាពអ្នកឯទឹកចិនក្រៅDragon គុនខ្មែរគឺអន្តរជាតិទី7ទឹកទី3ដែរជាទឹកប្រវត្តិបានអរោបាទទឹកប្រៃត្រាត់អរគុណដល់កីឡាករនៃប្រទេសជាតិកម្ពុជាមិនមេឃាអរគុណគៀវ Marcos កីឡាករបាទអាជេទីណាគាត់មួយឆក់ស្រាបចូលស្រាបដូចនេះគាត់ជិះក្រោយរបស់មេឃាបាទ Marcos គាត់ឆ្វេងផត់បៃស្រាបរបស់ Marcos បោះជង្គង់របស់មេឃាលោកកញ្ញាកណាញែកបំបីបាទឥឡូវនេះ Marcos តាយគោលបាត់ជើងរយៈរបស់មើលមេឃាគាត់ជិះក្រោយមួយចាញោចូលទៅអោបការពារបាទបាទឥឡូវនេះយើងចែកម្នាក់មកប្រគល់ខាងនោះក៏សខាងយើងក៏សដែរបាទវុធៈចំកន្លែងសល្មមបាទ Marcos ថាអាយ៉ាបាទអត់ស្រួលទេបាទជួយស្រួលតិចគ្រូតោះចាក់ទឹកខាងក្រោមបានហាមចាក់ឲ្យហូបបាទទឹកត្រជាក់បាទឲ្យត្រជាក់ចិត្តឡើងវិញនេះមើលមេឃាលើកមកហើយបាទចុះហើយអើយអាខៀវអើយប្រគល់បន្តបាទតោះទៅទៀតMarcos បាយកីឡាករបាទជិះនេះណាតមេឃាបាច់ស្រាំតែបោះជង្គង់ឆ្វេងជង្គង់របស់ Marcos ជង្គង់មេឃាកែមេឃាកាច់ពី Marcos លោកអញ្ញាកដាលគេមកបីបាទដល់ចូលដល់ទៀតពី Marcos បាទទាត់មកផុតបាទមេឃាកែស្ដាប់បោះកែស្ដាប់បានមួយទៀតលុតទុកគឺសុវៀនលោកកញ្ញាកដាលបំបីបែកតែនេះបាទ Marcos បាទដូចមានស្នាមបាទទៅទៀតគាត់ស្ដាប់ពេលមេឃាគាត់ស្ដាប់សងមួយរបស់ Marcos គាត់កែម្នាក់មកកែរុញទុកទៅទៀតមកមេឃាជង្គង់មេឃាបាទ
ជំគង់មួយពីរលោកអញ្ញាកណ្ដាលងាយបំបីបាទអត់ទេបាទលោហាត់ជាចេញពីមេជានេះបាញ់មិញគាត់ឆ្វេងពីមើលមេជាគាត់ឆ្វេងទៀតចាក់សង្គមម្នាក់មួយកាច់ចាក់សង្គមរបស់មេជាពីមកកាច់ចេញឲ្យដួលលើមើលមេជាបាទលោកអញ្ញាកណ្ដាលជិនឡាទាញបំបីគាត់ទៀតតែជួបពីមកក៏ជុំគង់របស់មេជារុញទៅហើយជុំគង់អូបាទបានអញ្ញាកណ្ដាលមកជុំគង់ឥឡូវនេះបាញ់ស្ដាំរបស់មេជាកាច់រូបភិនពីម៉ាកូសកីឡាករអាហ្សេនទីណាហើយក៏អសក់ទីទៅទៀតចាបាទឲ្យជើងតិចបាទពីម៉ាកូសបាទចូលវាយពួតទៅពីបាក់ហូកៃរបស់បាក់ហូកៃស្បមេជាបាទម្នាក់មកកៃយឺននឹងអីយ៉ានេះគេហៅថាត្រាកិនគាត់មិនទុយបាទទៅទៀតណែបាទអូបាត់ឆាកលេងខ្លួនអីបាទកុំបាទពីក្រោយហាមចាប់ទឹកល្មមបាទអញ្ចឹងបាទមិញទៀបដាក់មកជង្គង់ពលឹបបាទបានមួយដែរគាត់ហ្វាច់គេថាញ៉ាកណ្ដាលល្អហើយគេទៅសាវមួយហើយមិនធម្មតាទេបាទអញ្ចឹងបាទនេះរូបភាពយើងបាទចាប់ដៃស្ដាំមកជង្គង់របស់ម៉ាកូសបាទជង្គង់មួយគ្នាសងវិញកែងបាទឆក់មួយឆក់កែងវិញសងរៀបបាទព្យាយាមប្រើកែងច្រើនមែនទែនទឹកចុងក្រោយនេះក៏ដាក់ដៃស្ដាំបាទល្អដូចគ្នាបាទនេះគេហៅថាល្អប៉ះស្អាតស្វិតប៉ះតាន់បាទជាយើងនៅសល់តែការប្រកាសផលិតផលជាផ្លូវការតែប៉ុណ្ណោះទេបាទសម្រាប់ការប្រកួតបាទដោយជាមិត្តភាពបាទខ្ញុំបាទក៏សូមប្រកល់ទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎ខ្ញុំសូមអរគុណគូនេះបងកក្រហមមើលមិនឃ្លាមើលមិនឃ្លាគេណាក៏បង